លោកស្រីទរតោសនិកជនជាទីគោរពជាបន្តទៅនេះសូមអញ្ជើញតាមដានទស្សនាព័ត៌មានសកលជាតិរបស់ទរតោសជាតិកម្ពុជាដែលព័ត៌មានជាដំបូងនេះគឺក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុផ្សព្វផ្សាយនិងបង្កើនប្រសិទ្ធភាពនៃការអនុវត្តបទបញ្ញត្តិគតិយុត្តពាក់ព័ន្ធសមត្ថកិច្ចរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដល់រដ្ឋបាលថ្នាក់ក្រោមជាតិក្នុងខេត្តស្ទឹងត្រែងនិងខេត្តក្រចេះកញ្ញាតុនសិលាជម្រាបជូនព័ត៌មាននេះក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានផ្សព្វផ្សាយនិងបង្កើនប្រសិទ្ធភាពនៃការអនុវត្តបទបញ្ញត្តិគតិយុត្តពាក់ព័ន្ធសមត្ថកិច្ចរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដល់រដ្ឋបាលខេត្តថ្នាក់ក្រោមជាតិក្នុងខេត្តស្ទឹងត្រែងតាមលោកសៀងផល្លាប្រធានលេខាធិការដ្ឋានក្រមប្រឹក្សានីតិកម្មបាននិដឹងថាកម្មវិធីសិក្ខាសាលានេះគឺជាកម្មវិធីផ្សព្វផ្សាយច្បាប់លើកទី3ដែលរៀបចំឡើងដោយក្រមប្រឹក្សានីតិកម្មដោយលើកទី1ត្រូវបានរៀបចំធ្វើឡើងនៅខេត្តបាត់ដំបងនិងលើកទី2នៅខេត្តព្រះសីហនុដែលជាលទ្ធផលឃើញថាអង្គសិក្ខាសាលាដែលធ្លាប់បានរៀបចំទាំងពីរលើកគឺទទួលបានផ្លែផ្កានិងមានការវាយតម្លៃខ្ពស់ពីអង្គសិក្ខាកាមហើយសិក្ខាសាលាក្នុងថ្ងៃនេះគឺក្នុងគោលបំណងផ្ដល់នូវពុទ្ធិទូទៅជាគន្លឹះជំនួយស្មារតីដល់ថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៅថ្នាក់ក្រោមជាតិនៃខេត្តស្ទឹងត្រែងនិងខេត្តក្រចេះឯកឧត្តមមុំសរឿនអភិបាលខេត្តស្ទឹងត្រែងបានលើកឡើងថាការរៀបចំសិក្ខាសាលានេះគឺពិតជាមានសារៈសំខាន់សម្រាប់មន្ត្រីរាជការព្រោះសិក្ខាសាលានេះផ្ដល់នូវឧត្តមប្រយោជន៍សម្រាប់ជំនួយស្មារតីនិងការបង្កើនសមត្ថភាពជូនដល់ថ្នាក់ដឹកនាំនិងមន្ត្រីជំនាញបច្ចេកទេសនៅរដ្ឋបាលថ្នាក់ក្រោមជាតិលើការងារគ្រប់គ្រងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុស្របពេលក្រសួងស្ថាប័នជាច្រើនបាននិងកំពុងរៀបចំផ្ទេរមុខងារនិងធនធានទៅឲ្យរដ្ឋបាលរាជធានីខេត្តរដ្ឋបាលក្រុងស្រុកដើម្បីភាពជាម្ចាស់ការឯកឧត្តមហ៊ីលចម្រើនអនុរដ្ឋលេខាធិការនិងជាអនុប្រធានប្រចាំការនីតិកម្មនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុមានប្រសាសន៍ថាត់នៅក្នុងបរិការនៃការកែតម្រង់ស៊ីជម្រៅរបស់រាជរដ្ឋាភិបាលគឺឲ្យមន្ត្រីគ្រប់ជាន់ថ្នាក់ទាំងអស់រួមទាំងរដ្ឋបាលថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិក៏ដូចជាមន្ត្រីជំនាញពាក់ព័ន្ធត្រូវត្រៀមខ្លួនផ្លាស់ប្ដូរពិសេសពង្រឹងវឌ្ឍនៈសមត្ថភាពខ្លួនលើការអនុវត្តបទដ្ឋានគតិយុត្តពាក់ព័ន្ធប្រព័ន្ធយន្តការនិងនីតិវិធីការងារដែលសិក្ខាសាលានេះគឺជាគោលបំណងបង្កើនប្រសិទ្ធភាពនៃការអនុវត្តបទបញ្ញត្តិគតិយុត្តសាធារណៈនិងរួមចំណែកកំណត់ភាពជោគជ័យនៃការអនុវត្តគោលនយោបាយនិងកម្មវិធីកែតម្រង់នានារបស់រាជរដ្ឋាភិបាលពិសេសការងារគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈនៅថ្នាក់មូលដ្ឋានឯកឧត្តមសង្ឃឹមថាកម្មវិធីផ្សព្វផ្សាយនឹងបង្កើនប្រសិទ្ធភាពនៃការអនុវត្តលិខិតបទដ្ឋានគតិយុត្តរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលក្រុមប្រឹក្សានីតិកម្មនិងអគ្គនាយកដ្ឋានក្រមអាវាតនឹងចូលរួមលើកកម្ពស់ការយល់ដឹងរបស់ថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៅថ្នាក់មូលដ្ឋានសម្រាប់អនុវត្តការងារឲ្យកាន់តែមានប្រសិទ្ធភាពលោកលោកស្រីទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីព័ត៌មានសកលជាតិរបស់ទូរទស្សន៍ជាតិកម្ពុជាដែលលោកអ្នកទៅបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកសូមអរគុណនិងសូមគោរពលា